តារារ៉េបជើងចាស់ Fifty Cent ក្រុងចេញភាពយន្តឯកសារលើ Netflix ដើម្បីបោអាក្រាតទាំងវើអាក្រក់របស់ Diddy ក្រុមហ៊ុន Netflix ត្រូវបានគេរីកថាកំពុងត្រៀមខ្លួនចាប់ដៃគូជាមួយតារារ៉េបជើងចាស់ 50 Cent ដើម្បីផលិតជាភាពយន្តឯកសារមួយស្តីពីតារាចម្រៀងរ៉េបអាមេរិក Son Com ឬត្រូវបានគេស្គាល់ថា Puff Daddy ជាវិញបត់ចោលប្រកាន់ជាច្រើននេះបន្ទាប់ការចុះផ្សាយពីសារព័ត៌មាន Variety ប្រភពដដែលនេះបានបង្ហាញនឹងទីថាគម្រោងមួយដែលត្រូវបានបង្កើតឡើងតាមរយៈក្រុមហ៊ុន G-Unit Film and Television របស់ 50 Cent សន្យាថានឹងលាតត្រដាងពីភាពងងឹតនៃជីវិតរបស់ Diddy ដោយសហការផ្ទាល់ជាមួយក្រុមហ៊ុន Netflix ដើម្បីបង្ហាញពីទង្វើអាក្រក់របស់តារារូបនេះដូចជាការជួញដូរផ្លូវភេទប្រាក់អំពើហិង្សានិងចម្រិតទារប្រាក់ជាដើមគួរនឹងផងដែរថាជំវិញការប្រកាសអំពីភាពយន្តឯកសារនេះ 50 Cent ក៏បានធ្វើការបញ្ជាក់នៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមរបស់ខ្លួនថាខ្ញុំធ្លាប់បានប្រាប់អ្នកទាំងអស់គ្នារួចបើហើយអំពីរឿងអាស្រ័យទាំងនេះជាពិសេសពិធីជប់លៀងរបស់ Diddy ប៉ុន្តែគ្មានដំណាជឿខ្ញុំទេហើយឥឡូវនេះអ្នកច្បាស់ជានឹងបានភ្លឺភ្នែក 50 Cent និង Diddy ត្រូវបានគេដឹងថាតែងតែមានទំនាក់ទំនងតានតឹងជាមួយគ្នាយូរបើហើយនឹងបានផ្លែផ្កាឲ្យគ្នាតាមរយៈតន្ត្រីផងដែរដែលសម្ដៅទៅលើសកម្មភាពគួរឲ្យសង្ស័យដែលបានកើតឡើងនៅវាយផាត់ធីរបស់ Diddy តារារ៉េបរូបនេះក៏បានបង្ហាញពីការសង្ស័យទាក់ទងនឹងការជាប់ពាក់ព័ន្ធរបស់ Diddy ក្នុងការសម្លាប់តារារ៉េប Tupac Shakur នៅក្នុងឆ្នាំ1996ផងដែរជំរាបជូនផងដែរថាក្រៅតែពីការផលិតឯកសារដើម្បីចាក់លើ Netflix ហើយ 50 Cent ក៏មានកម្រងក្នុងការផលិតប្រេងលាបទារកដែលដាក់ឈ្មោះថា Diddy ផងដែរដែលសារប្រេងនេះត្រូវបានរកឃើញរសាទុកនៅក្នុងផ្ទះរបស់ Diddy ជាច្រើននិងជាភេសតតាំងដ៏សំខាន់ដើម្បីឈានដល់ការចាប់ខ្លួនពាក់ព័ន្ធទៅនឹងការជួញដូរផ្លូវភេទរបស់តារារ៉េបរូបនេះផងដែរ